នឹកមក អែមស្នេហ៍បាទគ្រូជម្រាបសួរហើយក៏សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីវីដេអូនេះផងដែរគឺយើងទៅរកត្រីនៅឯស្ទឹងម្ដងគេថាដាក់សន្ទូចហើយនឹងបកៃហើយនឹងបណ្ដែតមួងហើយទៅដល់ទីតាំងដែលយើងត្រូវបេះផ្លែហើយនុយគឺនេះគឺជាផ្លែក្តោលដែលបងប្អូនជាច្រើនឆ្ងល់ហើយមើលដើមមើលតម្រង់វាទៅគឺបែបនេះឯងជានុយដែលពួកខ្ញុំអាសាដាក់យកត្រីថ្ពោហើយនឹងត្រីសណ្ដាយអញ្ចឹងហើយក៏បេះរួចអីរួចក៏នាំគ្នាចោះទៅ ជិះម៉ូតូទៅច្រឡំចុះហាក៏ទៅរកបង្ហោជាមួយអាស៊ឺនៅឯភូមិស្រែចង់ឯណោះពេលថាចេញដំណើរទៅហើយពេលថាជិះកាត់មាត់ស្ទឹងគឺថាសគីមែនតែនអាមាត់ស្ទឹងនោះវាជ្រៅហើយយើងជិះតាមមាត់ស្ទឹងគឺពិតជាស្រាវមែនតែនដែលយើងជិះមិនស្រួលដល់ទៅធ្លាក់ហ្នឹងនឹងបត់កចេតរយតែម្ដងនោះឯងហើយយើងទៅដល់ក៏ទៅលើអីវ៉ាន់រៀបចំដើម្បីចាំបង្ហោជាមួយអាស៊ឺគឺពួកគាត់ទៅដាក់ទៅរាយសន្ទូចមុនឲ្យគាត់រាយមុនហើយខ្ញុំបេះផ្លែក្តោលទៅដើម្បី ទៅយកនុយទៅដោតអីចឹងណាហើយក៏ថ្ងៃនេះខ្ញុំទិញត្រីអណ្ដែងស្រែយកពីផ្សារទៅដើម្បីទៅដោតសាកមើលនុយត្រីត្រីសណ្ដាយគេថាចង់ដឹងថាវាស៊ីឬក៏អត់យើងទិញរយៈពេលឲ្យចំនួន1គីឡូដើម្បីយកទៅដោតវាសាកមើលសិនទេថាបើវាស៊ីថ្ងៃក្រោយយើងនឹងទិញយកទៅដាក់ទៀតអញ្ចឹងណាហើយក៏ទៅដល់កណូតបងក៏មកយោហើយចេញដំណើរទៅដល់ទៅរកទីតាំងដែលយើងត្រូវរាយសន្ទូចដាក់បកៃ ហើយក៏ទៅដល់បង្ហោកំពុងតែរាយសន្ទូចហើយខ្ញុំម្នាក់កំពុងតែអង្គុយមើលសំណេះសំណាលគ្នាអីចឹងណាហើយក៏យើងដូរដៃគ្នាទៅរាយគាត់រាយខ្ញុំដោតនុយខ្ញុំដោតនុយគាត់រាយដូរដៃគ្នាបើថាអាដូរដាក់សន្ទូចនេះគឺចុកចកេះណាស់បងប្អូនអាពេលរាយមិនសូវទេអាពេលមើលនេះអាយយបើថាទឹកហូរខ្លាំងវិញចកេះដៃជើងឯងចុករយអស់ហើយពេញមកខ្លួនប្រានតែម្ដងនោះឯងក៏នាំគ្នារាយទៅរាយពី កន្លែងមួយទៅកន្លែងមួយគេថាសន្ទូចរបស់យើងច្រើនរនងមែនតែនរាយវាតាំងពីថ្ងៃរហូតដល់យប់ក៏មិនទាន់ហើយទេក៏ប៉ុន្តែធ្វើម៉េចបើជាការងាររបស់យើងប្រឹងស៊ូចឹងឯងមានតែប៉ុណ្្នឹងហើយក៏នោះឯងនេះគឺជាហើយនុយដែលយើងដាក់យកហើយនុយច្រឡំនុយទៀតហើយគឺជាផ្លែហើយផ្លែសន្ទូចដែលយើងដាក់យកត្រីប្រាហើយនិងត្រីថ្ពោខែនេះគឺភាគច្រើនបានត្រីប្រានិងត្រីថ្ពោទេចំណែកត្រីអណ្ដែងយើងគ្រាន់តែសាកមើលយើងចង់ដឹងថាត្រីសណ្ដែកវាខាំឬក៏អត់ហើយមួយវគ្គនេះយើងសាកមើលត្រីអណ្ដែងសិនចាំវគ្គក្រោយយើងសាកមើលឲ្យជាមួយនុយចលែនគេថានោះឯងដាក់ត្រីអណ្ដែងសាកមើលសិនបើថាវាស៊ីក៏យើងដាក់ថែមទៀតបើថាមិនស៊ីយើងនឹងទិញចលែនទៅដាក់ម្ដងគេថានោះឯងក៏នាំគ្នាដើរដោតគេថាបកៃធំធំមែនទែនហើយចំណែកត្រីដូចឃើញនោះឯងត្រីអណ្ដែងគឺ បងប្អូនខ្លះក៏គាត់ឆ្ងល់ដែរហើយមើលទៅគឺជាត្រីអណ្ដែងដែរគឺជានុយដែលយើងដាក់យកត្រីសណ្ដែកហ្នឹងឯងហើយក៏ដូរដៃគ្នាដោតក៏សន្ទូចរបស់យើងមិនសូវជាច្រើនប្រហែលទេហើយសន្ទូចឯងបកៃយើងដាក់គាត់ដាក់សាកមើលចង់ដឹងថាត្រីវាខាំឬក៏អត់ហើយចំណែកឯយើងបងនេះគឺយើងបងយកអាកូនត្រីដើម្បីទៅដោតសន្ទូចយកត្រីឆ្លាំងត្រីតនេលត្រីថ្ពោអាទុយទុយអញ្ចឹងណាហើយក៏នាំគ្នាដើរដោតដាក់ទៅតាំងពីថ្ងៃរហូតដល់យប់ ហើយក៏រួចរាល់មិនទឹកមកប្រមាណផងមេឃភ្លៀងដេញក៏នោះគ្នារត់មកផ្ទះមករកបាយរត់ទឹកសិនដោយសារតែហើយកន្លែងដែលយើងដាក់នោះគឺនៅជិតផ្ទះបង្ហោដែរហើយយើងក៏មិនបានទៅដេកទេយប់នេះគាត់ថាទៅឆ្ងាយឆ្ងាយសុំយើងដេកនោះឯងក៏នោះគ្នាហូបបាយហូបទឹកហើយដាក់ក្រេបស្រាថ្នាំលេងតិចតួចដើម្បីឲ្យវាបាត់ចុកដៃចុកជើងអញ្ចឹងណាហើយយើងក៏មានផ្សំថ្នាំផ្សំអីរបស់យើងដែរហើយចំណែកបងអូនឡុងគឺជាកាមេរ៉ាមែនរបស់ខ្ញុំគេថាមិនសូវចេះទេអាខាងហ្នឹងក៏ប៉ុន្តែយើង បើខំឲ្យគាត់ហូបទៅដើម្បីឲ្យកុំឲ្យរមរិតឈឺដៃឈឺជើងហើយគាត់ហ្នឹងឯងដាក់បាយដាក់ទឹកគេថាត្រីយើងលើកមកពីស្ទឹងហើយភ្លាមភ្លាមអូជាតិណាស់ហើយក៏នោះនេះដេកពូនយប់ម៉ោង1អានេះគុំឃើញថាទាំងងើបទៅនោះគឺជាម៉ោង1ពេលយប់ក៏នោះនេះទៅមើលមួយសាទៀតមួយយប់ហើយយើងមើលពី3សាឯណោះបងប្អូនក៏ប៉ុន្តែយប់មិញមេឃវាភ្លៀងពីពាក់កណ្ដាលយប់ចឹងទៅយើងអត់បានទៅដោយសារតែភ្លៀងខែនេះដូចបងប្អូននឹងស្រាប់អីវាមានអាគ្រប់សពសារពើវាធ្វើឲ្យយើងក៏កើតជាជំងឺឈឺគ្រុនបានចឹងហើយយើងអត់ទៅទេចាំដល់ពេលរឿងភ្លៀងសុំយើងទៅនឹងក៏ទៅក៏ដូចថាដូចឃើញចឹងឯងគឺដាក់បានមានតាំងពីថ្ពោតនេលភាគច្រើនថ្ពោហើយនឹងតនេលឆ្លាំងអានុយពួកនេះគឺថាបានគួសមរបស់យើងដែរថ្ងៃនេះក៏មិនជាច្រើនប្រហែលប៉ុន្តែវាបានរួចមកថ្លៃសាំងថ្លៃកម្លាំងអីចឹងណាដោយសារតែយើងដាក់ឲ្យមិនសូវច្រើនដែរក៏ដុសទៅលើកទៅគឺថាសម្បូរបបោគឺថាអូ អានេះយើងដោតនុយដូចថាវាអត់គ្រប់ផងយើងនុយយើងត្រូវទៅអាសាដូរវាបងប្អូនយើងដូរបើថាវាខំឬក៏វាបេះចេះយើងដូរវាទៅយើងដាក់ទៀតទៅហើយក្រោយពេលយើងមើលរបស់យើងរួចរាល់ក៏យើងដើរទៅមើលរបស់គេម្ដងគឺថាអូយបងប្អូនហើយលាប់តែចូលយ៉ាងណាក៏ចូលថ្ពោ3 4ទៅប្រព័ន្ធណានៃចំណែកឯអានេះគឺជាត្រីប្រាបងប្អូនមួយក្បាលនេះគឺ10គីឡូអូយស្គិញមែនតើអានេះមិនមែនជាបោះហើយក្រុមខ្ញុំទេគឺបោះគេអ្នកភូមិអ្នកចិត្តចិត្តដាក់ចិត្តគ្នានឹងឲ្យឃើញត្រីគេក៏ស្គិញទៅលើកមើលអូយស្គិញណាស់គេថាធំធំល្អមែនទែនដោយសារតែយើងអត់បានទៅដាក់ដល់ហើយលើហើយគេដាក់អញ្ចឹងទៅគេបានហើយយើងទៅដូចថាអទៅក្រោយគេអញ្ចឹងណាហើយគេឃើញអូយបងប្អូនស្គិញដូចថានឹងឯងគេថាស្គិញយ៉ាងណាក៏ស្គិញត្រីយ៉ាគេបានតែខ្លួនឯងមិនបាននេះគេដៅអីស្អីគេឲ្យក្តៅកាហាយម៉ូម៉ៅដូចថានឹងឯងហើយក៏ត្រឡប់មកផ្ទះវិញយកត្រីមកទុកយកមកទុកឲ្យលក់អញ្ចឹងឲ្យអ្នកផ្ទះលក់ហើយយើងក៏ត្រឡប់ទៅវិញមួយសាទៀតគេថាទិញនំណុកចំណុកចំណីដើម្បីទៅបើកន្លងគេថាមកយប់មកយប់អត់បានដេកទេបងប្អូននេះដាក់សទូចដាក់បកៃនោះគេថាយើងទៅអាសាដូរនុយវាបានវាបានអញ្ចឹងហ្នឹងឯងឲ្យនោះគ្នាដាក់នំដាក់ណុកដើម្បីគ្របឲ្យទ្របពុះទ្របកាពះសិនទៅកុំឲ្យវាឃ្លានទ្រាំតែយើងមើលហើយអីហើយគឺថាវាយូរទៅដំគួសមដែរក៏នោះគ្នាចេញទៅមើលមួយសាទៀតគេថាមើលទៀតបានទៀតដូចខ្ញុំថាហ្នឹងឯងបងប្អូនឲ្យតែយើងអាសាលែងដូរនុយវាហើយក៏ដោតនុយវានឹងវានឹងតែខំរហូតហើយក៏យើងមើលសន្ទូចអីរួចរាល់ហើយក៏នាំគ្នាមកបដែតមួងបដែតមួងថ្ងៃនេះគឺថាមិនសូវបានប្រហែលទេបាន2 3 2 3គឺថាវាខាតកម្លាំងក៏យើងគ្នាសម្រេចចិត្តថាឈប់មើលឈប់បណ្ដែតមួងក៏នោះគ្នាទៅមើលសន្ទូចអាដែលយើងដាក់ពីយប់ហ្នឹងឯងគឺថាទៅដល់ភ្លាមបងប្អូនអើយពិតជាអត់ខកបំណងមែនបានពោពីក្បាលអាទូចមួយហើយនឹងអាធំនឹងចូល3គីឡូ3គីឡូនេះគឺគួរសមដែរបងប្អូនគេថាយើងដាក់តាំងពីយប់រហូតដល់ព្រឹកបានប៉ុណ្ណេះក៏គ្រាន់បើដែរយើងបូកផ្សំជាមួយអាយើងដាក់អាទូចទូចផងយើងបណ្ដែតមួងផងក៏បានគ្រាន់បើដែរហើយសម្រាប់បងប្អូនដែលត្រូវការត្រីអីអាចតាក់ទងមកខ្ញុំបាទឬក៏ទឹកឃ្មុំអីចឹងណាព្រឹកអញ្ចឹងយើងយកទៅលក់មួយសាអញ្ចឹងទៅក៏យើងអត់យកទៅទៀតទេដោយសារតែវារៀងខើចចឹងក៏ដាក់ប្រុសវាសិនទៅក៏នឹងគ្នាដើរបងនុយដើម្បីយកមកដោតបកាយដោតអីថែមទៅហើយក៏ទូរស័ព្ទអស់ភ្លើងបងប្អូនអត់បានថតអីបងប្អូនមើលច្រើនទេហើយក៏នោះគ្នាចេញត្រឡប់ទៅផ្ទះវិញបើបងប្អូនត្រូវការទឹកឃ្មុំឬក៏ត្រីប្រាត្រីសណ្ដាយត្រីក្រៃអីអាចតាក់ទងមកខ្ញុំបានបាទបានតែម្ដងដោយសារតែយើងសល់ពីប្រាំងទឹកឃ្មុំហើយចំណែកត្រីយើងចាប់ផ្ដើមចោះរស់ហើយបើបងប្អូនត្រូវការកុំភ្លេចតាក់ទងមកខ្ញុំបាទផង OK ជម្រាបលាជួបគ្នានៅវីដេអូក្រោយ bye bye.